សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ជូនជំនឿបတ်ដែលចង់លើកទឹកចិត្តក៏ដូចជាបំសារអារម្មណ៍ទៅដល់អ្នកទាំងអស់គ្នាតាមរយៈបတ်នេះសង្ឃឹមថាពេលស្ដាប់បានហើយរំភើបទាំងអស់គ្នាណាតាំងតៃពីតូនដល់ធំខ្ញុំមិនស្គាល់សោះតាតាស្នេហ៍សូរជាបែបណាកុំសន្សំតែចំណេញមិនចង់ជួបរឿងជាផ្សាទុកខ្លាយស្នេហាជួបបារាជ័យនឹងជាវេវៃនឹងជាពេលនេះអារម្មណ៍ចង់ប្រាប់អូនថាស្រឡាញ់តែពេលនោះមកលួព្រៃទុកខ្លាចពីស្រីអូននាងទាំងខ្លួនទៀងអូនមួយម៉ាត់តែស្មានអូននាងវិចារអូននាងប្រាប់ថាស្រឡាញ់Thank you.